就在爭取中高聲叫喊，是個劇變的一刻。當此刻一雙手被你緊握，不想知你快要跟他進化，時代要一天天分薄你我未來，難得一起時別要放開，誰願意躋身於複雜裏精彩，只想與你簡單相愛。時代裏太多恐懼，太多悲劇要摘來，難得擁緊時別再放開，無謂再分心於選擇裏，即使這一秒跟前是我。រងាចូលទៅខាងក្នុងទៅបាទលោកបងទៅរកស្រីផ្សេងក៏មកប៉ះខ្ញុំទៀតអូនសាគិតមើលទៅហេតុអីបងទៅរកស្រីផ្សេងនោះអូនមិនសៃហ្វុងហួងឬក៏ខំចុចជីនទៀតទេតែជាប្រពន្ធរបស់ចុងចវ័នបើមិនទទួលស្គាល់ការពិតចំណុចនេះយើងមិនចាំបាច់និយាយគ្នាទេរោងចក្រដំណើរការបានមួយរយៈហើយពួកកម្មករអាចសម្របខ្លួនបានទេគ្រប់គ្នាឧស្សាហ៍ឲ្យគ្រឿងឆាប់ចេះរោងចក្រក៏ដំណើរការបានល្អពួកក៏អាសាមកមើលពួកគេដែរគ្រប់គ្នាមានសេចក្តីសុខប្រាប់ថាមានមោទនភាពដែលបានចិញ្ចឹមខ្លួនឯងហើយផ្ដាំអរគុណអ្នកប្រុសចុងជាមួយអ្នកស្រីទី4ដែលបានជួយពួកគេឲ្យមានជីវិតថ្មីដែលសមាជិកជាងនេះគឺចាប់ផ្ដើមមានចំណូលអាចចិញ្ចឹមខ្លួនឯងបានមិនចាំបាច់ពឹងអ្នកណាទៀតទេគឺពិតជាល្អណាស់បែបនេះល្អហើយពួកយើងមិនបាច់ពឹងមនុស្សប្រុសទៀតនោះទេរស់នៅបានដោយខ្លួនឯងលោកពុកយើងទៅមើលខាងនោះល្អទេអូបាទអ្នកបងទី3ហាត់ណាស់មែនទេបាទដឹងថាលោកបងមិននៅខ្ញុំមិនមកជាមួយទេបាទមិនចង់នៅទីនេះយើងទៅវិញក៏បានដែរទៅផ្ទះវិញក៏គ្មានអីធ្វើអូនទី4នាងទំនេរទេយើងទៅដល់ហាងល្អទេមនុស្សប្រុសបានថ្មីហើយចោលចាស់ចុងក្រោយនាងក៏ប៉ះដែរហើយដឹងទេថាអ្វីជាក្តីសុខរបស់យើងគឺបំផ្លាញលុយរបស់គាត់តែអូនទី4អង្គុយស្ងៀមធ្វើអីរកអីលោបន្តិចទៅហើយថ្ងៃនេះលោច្រើនឈុតហើយមិនត្រូវចិត្តសុំបីតែមួយបាទយើងអារម្មណ៍មិនល្អធ្វើអ្វីក៏ទៅមុខទៅមាត់តែផ្ទះវិញទៅល្អជាងព្រោះអារម្មណ៍មិនល្អទៅមកសពភីងអ្នកលក់ប្រាប់ថាយកឈុតថ្មីមកឲ្យលោមិនទៅយូរម្លេះចូលមកអ្នកស្រីទី3អ្នកស្រីទី4សុំទោសមុននេះជាអ្នកថ្មីបានជាអូខ្ញុំចាំនាងបានអ្នកដែលរូបរាងស្អាតធ្លាប់លោឈុតគេងឲ្យខ្ញុំមើលខ្ញុំគ្រាន់តែជាអ្នកលក់អីវ៉ាន់ធៀបភាពខ្ពង់ខ្ពស់ជាមួយអ្នកស្រីទី3មិនបាននោះទេថាមិនត្រូវទេព្រោះនាងក្មេងជាងខ្ញុំថែមទាំងសម្ដីផ្អែមទៀតមនុស្សប្រុសប្រហែលចូលចិនបើខ្ញុំជានាងខ្ញុំនឹងរកសេដ្ឋីម្នាក់ធ្វើជាប្រពន្ធចុងគេក៏បានល្អជាងមកធ្វើការបែបនេះយ៉ាងម៉េចដែរឈុតនេះខ្ញុំពាក់ស្អាតទេឈុតនេះខ្ញុំថាពណ៌វាដូចជារាងងងឹតបន្តិចអ្នកស្រីទី3សំជាមួយពណ៌ស្រស់ស្រស់បែបនេះជាងពាក់ទៅធ្វើឲ្យមានក្តីសង្ឃនាងគិតថាខ្ញុំគ្មានក្តីសុខយ៉ាងម៉េចដឹងទេថាអាវឃ្លុំមួយនេះវាថ្លៃជាងប្រាក់ខែនាងមួយខែទៅទៀតនាងមានសិទ្ធិអីមករិះគន់ខ្ញុំអត់ទេខ្ញុំមិនបានន័យថាអញ្ចឹងទេខ្ញុំថាមែនត្រូវតែមែនអ្នកបងទី3យើងមកសាប់ពេញដើម្បីមានអារម្មណ៍ល្អអ្នកបងកុំខឹងអីហើយគេមកធ្វើឲ្យខ្ញុំខឹងធ្វើអីទៅបានមិនចូលចិត្តម្នាក់នេះយើងដូចអ្នកថ្មីក៏បានកុំគិតច្រើនពេកអីខ្ញុំមិនចូលចិត្តមនុស្សចរិតបែបនេះហើយនាងសំណាងអាក្រក់ព្រោះថ្ងៃនេះខ្ញុំមួម៉ៅ
អើយមានរឿងអីសំទោសអ្នកស្រីទី3មានអ្វីមែនទេកូនចៅនាងបំរើមិនបានល្អថែមទាំងខ្វះសុជីវធម៌ទៀតប្រហែលលែងចង់ឲ្យខ្ញុំមកឲ្យមើលទៅអត់ទេអ្នកណាថាឲ្យខ្ញុំសំទោសផងមកពីកូនចៅខ្ញុំមិនល្អចៅតាមតានតាំងពីនាងចូលមកខ្ញុំបានប្រាប់ឲ្យថាមិនថាយ៉ាងណាភ្ញៀវត្រូវតែសំខាន់ជានិញសុំទោសផងអ្នកស្រីទី3អ្នកស្រីទី4ដែរអាចអញ្ចឹងអញ្ជើញទៅបន្ទប់ជាប់នេះវិញល្អទេចាំខ្ញុំបម្រើខ្លួនឯងចាតាមតាននាងទៅជួបខ្ញុំមានរឿងនិយាយជាមួយសុំអញ្ជើញសុំទោសអ្នកស្រីទី3អ្នកបងទី3អារម្មណ៍មិនល្អបានជាថាឲ្យនាងកុំប្រកាន់នឹងគាត់អីទោះពេលនេះគ្មានអ្នកផ្សេងក៏មិនខុសគ្នាដែរ មិនអីទេអរគុណអ្នកស្រីទី4 អាជីចុះឡើងសុំទៅ អេលោកច័ន្ទ តាកាន់តែបានយុទ្ធនានោះឬផ្ទះ អេគឺមុននេះខ្ញុំត្រូវដេញចេញពីការងារគ្មានលុយបង់ថ្លៃផ្ទះជួលទៅម្ចាស់ផ្ទះគេឲ្យខ្ញុំចេញ បងធ្លាប់ឲ្យលុយច្រើនណាមិនក៏មិនយកទៅបងថ្លៃឈ្នួល មកហើយចាស់បញ្ហាខ្ញុំមានច្រើនកុំនិយាយទៀតអី ចុះហេតុអីមិនត្រូវគេដកចេញ មេកាមិនចូលចិត្តខ្ញុំយូរហើយប្រហែលចំណែនដែរខ្ញុំស្អាតជាង ខ្លួនឯងគ្មានផ្ទះនៅហើយនៅសល់ចេញទៀតណោះ ចំអកជីវិតហើយចឹងលោកឃើញខ្ញុំពិបាកលោកចង់ជួយខ្ញុំដែរទេយើងមកដោះដូរគ្នាក៏បានដែរ និយាយត្រង់ល្អមែន លោកត្រូវការក្តីសង្ឃហើយខ្ញុំក៏ចង់បានលុយសុទ្ធតែបានប្រយោជន៍ទាំងអស់គ្នាមិនដាច់យប់ក៏បានសុំត្រឹមកំដរជជែក លុយទៅនេះយកទៅស្នាក់នៅសណ្ឋាគារយប់នេះខ្ញុំមិនទំនេរទេ អរគុណលោកហើយលោកពិតជាចិត្តទូលាយមែន ថែរក្សាខ្លួនផងណា ឆៃហើអ្នកស្រីទី3មួម៉ៅខ្លាំងមែនទេ ពិតមែនហើយសំណាងដែលនាងមិនឃើញអាណិតអ្នកលក់ខោអាវនៅសុកសុងក៏ត្រូវគាត់ថាឲ្យបើយើងទៅជាមួយណាច្បាស់ជាសយដាមិនខាននោះទេ មែនហើយឮថាស្រីម្នាក់នោះចុងក្រោយក៏ត្រូវមានការដេញចេញទៀត ហើយសំណាងអាក្រក់ដល់ហើយលបង ឮថាទៅសភីងប្រហែលជាអារម្មណ៍ល្អទិញអវ៉ាន់មកច្រើនមើលទៅ លបងបានន័យថាម៉េច ហើយអូនគិតយ៉ាងម៉េចដែរ ខ្ញុំមិនដឹងហើយក៏មិនយល់ដែរថាហេតុអីក៏បងយកថងនេះមកឲ្យខ្ញុំ ឬចង់ដឹងថាអូនមានក្តីសុខទេ មានក្តីសុខយ៉ាងម៉េច ថ្ងៃនេះទៅធ្វើស្អីនៅហាងមកខ្លះ លោកបងមានអ្វីនិយាយតាមត្រង់ទៅកុំបាត់បែន អូនធ្វើឲ្យមនុស្សម្នាក់អត់ការងារធ្វើហ៎ តើជាអ្នកណាគេទៅលោកបងខ្ញុំសួរថាអ្នកណាគេអត់ការងារធ្វើ អ្នកលក់ខោអាវ អស់សំណេរអ្នកលក់ខោអាវអត់ការងារធ្វើពេលប៉ុនអីជាមួយនឹងខ្ញុំ គាត់អត់ការងារធ្វើព្រោះតែមានអ្នកស្រី2នាក់ចោទថាគេបំរើមិនបានល្អគឺខ្វះសុជីវធម៌នោះគឺពួកអូនមែនទេហើយពេលនេះពាក់ព័ន្ធអីជាមួយអូនទៅ មែនថ្ងៃនេះអ្នកបងទី3ទាស់គ្នានឹងអ្នកលក់ខោអាវបងក៏ស្គាល់ចរិតគាត់ច្បាស់មិនពេញចិត្តណាក៏លោឡាតែចម្លែកត្រង់ណាទេខ្ញុំមិនដឹងទេថាត្រូវគេដេញចេញ ដែលត្រូវគេដេញចេញព្រោះតែអីវ៉ាន់មែនទេ ហើយបងក៏ថាព្រោះខ្ញុំមែនទេ អ្នកឆ្លាតគិតអ្នកល្ងងចេញមុខវាគ្មានអីចម្លែកទេ លោកបងក៏ថាខ្ញុំបញ្ជាមែនទេ បងមិនចង់និយាយពីរឿងនេះទេបងអង្គុយហើយ បងមិនចង់និយាយឲ្យដឹងតែខ្ញុំចង់និយាយគ្រាន់តែអ្នកលោកក៏អាចត្រូវគេដេញចេញត្រូវរំខានអាមេធាវីចង់ចេញមកជំនួសហី អូនចង់ច្រឡោតមុនមែនទេ ណាស់ណាជាអ្នកច្រឡោតមុនទៅ ទូនីតិមេធាវីរកយុទ្ធធរឲ្យអ្នកផ្សេងទៅវិញទេ រយចិត្តតែថយមិនតាន់ដឹងអីផងក៏សរុបថាខ្ញុំជាអ្នកធ្វើបែបនេះហើយថារយចិត្តតែថយ គិតថាបើគេឈប់ធ្វើការងារលែងបានជួបនឹងគេទៀតហើយ បងទុកខ្ញុំជាអ្វី ជាមនុស្សដែលចិត្តចង្អៀត
មិនមែនមានប្រពន្ធណាមកហាមខ្ញុំមិនឲ្យស្គាល់ស្រីផ្សេងទេ បើបែបនេះចិត្តចង្អៀត បើមិនមានចិត្តចង្អៀតក៏បដ ாய் បង ក៏ ទេ សាក់មើលទៅ ប្រកាសណាប្រាប់បដិចុះព្រោះអូនធ្វើឲ្យគេដេញចេញទៅបងបានជួបនឹងគេទៀតហើយនេះគឺជាជោគវាសនាមនុស្សគិតមិនដូចទេវតាគិតទេជប់ធ្វើបាបគេទៀតទៅ បងក៏កុំធ្វើបាបប្រពន្ធខ្លួនឯងដូចគ្នា អូនមកផ្សាយផ្សាលបងហ៎ បងក៏កុំមកផ្ចាញ់ផ្ចាលខ្ញុំ ខ្ញុំឲ្យនាងទៅស្នាក់នៅសន្តាគារនាងនឹងយកអីវ៉ាន់មកដាក់តាមខ្លួនទៀត គឺខ្ញុំស្ដាយថ្លៃសន្តាគារវាថ្លៃ នៅខ្ញុំឲ្យលុយព្រោះមិនចង់ឲ្យគេដេញតាមផ្លូវហើយនៅមកស្ដាយលុយទៀត ព្រោះលោកឲ្យលើខ្ញុំច្រើនទៅត្រូវຕົកវាចាយពេលក្រោយពេលផឹកតែរួចខ្ញុំទៅរកបន្ទប់ជួលតូចមួយខែ 1000 យួនមានក្រែឲ្យគេងទៅគឺបានហើយ ខ្លួនជាស្រីនៅកន្លែងបែបនេះមិនខ្លាចគ្រោះថ្នាក់ទេ តាមពិតទៅអ្នកផ្សេងទេដែលគួរតែខ្លាចខ្ញុំព្រោះខ្ញុំដេកអោបកំបិតរាល់យំទៅគ្មានអ្នកណាហ៊ានចូលចេញ ម្ដងធ្វើជាមេអំបៅរាត្រីម្ដងក៏យល់តម្លៃលុយពេលនេះក៏ធ្វើជានារីក្លាហានក្នុងពិភពគុណទៀតនាងជាអវយប្រកបទេ អ្វីដែលធ្វើឲ្យលោកចាប់អារម្មណ៍ខ្ញុំធ្វើបានទាំងអស់ហ្នឹងសុំតែបន្ទប់ទឹកមួយផ្លែតសិន ខ្ញុំមកវិញហើយគិតឃើញហើយនៅថាខ្ញុំមានអ្វីឲ្យលោកចាប់អារម្មណ៍ ចរិតពេលនេះធ្វើខ្ញុំពេញចិត្តបំផុតហើយ សម្ដីផ្អែមមែន លោកចុងកើតអីដែរទេចាប់ស្រីម្នាក់នោះភ្លាមទៅ នេះជាស្រីខូចខាន អរគុណហើយអត់បានហើយចាប់រឿងហើយចាំបាច់ចាប់ទេ ចាប់ទៅ ឆាប់ឥឡូវនេះភ្លាម ឈួតអស់ចិត្តហើយនៅ ខ្ញុំឆ្កួតក៏ប្រត់តែបងនេះហើយយកមិនបងថាខ្ញុំប្រុសស្រីម្នាក់នេះហើយនៅកណ្ដាលថ្ងៃចាស់នេះហ៊ាននាំស្រីថោកទេម្នាក់នេះមកទៀតអី គេមិនបានថោកទាបតែគេអត់ការងារធ្វើព្រោះតែអូនគ្មានផ្ទះនៅហើយមិននេះថែមតែភ័យទៀតគេជាជនរងគ្រោះកុំខ្លាចអីខ្ញុំដំណំនេះទៅផ្ទះរបស់ខ្ញុំ ឈប់សិនធ្វើបែបនេះបានន័យថាយ៉ាងម៉េចបងនាំស្រីម្នាក់នេះទៅនៅផ្ទះចង់យកគេធ្វើជាប្រពន្ធទេ5មែនទេ អូនគ្មានសិទ្ធិមកចេះដឹងនោះទេ ខ្ញុំមានសិទ្ធិបងធ្លាប់សន្យាថាម៉េចប្រាប់ថាខ្ញុំជាប្រពន្ធចុងក្រោយ មិនណាល្ងងព្រមជឿសម្ដីរបស់មនុស្សប្រុសចង់យកប្រពន្ធប្រមាណមិនខុសច្បាប់និងសិលធម៌ទេ បងហ៊ានទេ បងហ៊ានធ្វើគ្រប់យ៉ាងចង់យកប្រពន្ធប្រមាណក៏បានដែរ ថោកទាប ទោះជាបងថោកទាបអូនការជាមួយបងព្រោះអូនរឹសខ្លួនឯង ចាញ់ជាវ៉ាន់ អ
គួរឲ្យចង់នៅណា បើខ្វះខាតអ្វី5វិកាចុះតើទៅនាងជាម្ចាស់ផ្ទះចង់ធ្វើអីក៏បាន សម្ដីលេងសើចខ្ញុំមិនទុកជាការពិតទេលោកមិនបានចង់លើកផ្ទះនេះឲ្យខ្ញុំមែនទេហើយក៏មិនចង់ឲ្យខ្ញុំធ្វើអ្នកស្រីទី5ដែរយើងមានការដកដូរមករហូតខ្ញុំទទួលផ្ទះនេះពីលោកមិនបានទេ សម្ដីខ្ញុំបាត់ណាស់បាត់ហ្នឹង អញ្ចឹងបានអញ្ចឹងខ្ញុំទៅបណ្ដោះអាសន្នសិន លោកម្ចាស់អីវ៉ាន់អ្នកនាងឲ្យយកទៅទុកឯណាដែរ ទុកបន្ទប់ទទួលភ្ញៀវទៅនាងមិនថាអីទេមែនទេ ខ្ញុំមិនថាទេផ្ទះនេះធំហើយស្អាតតួបន្ទប់អ្នកបម្រើក៏ស្អាតជាងបន្ទប់ជួលដែរខ្ញុំសុំដើរមើលសិនបានទេ អូនព្រមបន្ទាបខ្លួនធ្វើប្រពន្ធទី4បងបានទេ មិនមែនថាខ្ញុំមិនព្រមតែមិនហ៊ានទទួលច្រើនជាង ធ្វើយ៉ាងម៉េចទៅព្រមជឿបងទៅនេះឲ្យនាងមិនមែនកូនអុកធម្មតាតែជាភាពពិសេសដូចអូនបើបងស្រឡាញ់អូនពិតមែនអូនព្រមចិត្តទុនទេ បើបងសន្យាឲ្យខ្ញុំធ្វើជាប្រពន្ធចុងក្រោយខ្ញុំនឹងជឿបង បងសន្យាថាអូនជានារីចុងក្រោយរបស់បងតែបើនៅជាមួយបងជាប្រពន្ធទី4បងត្រូវទទួលស្គាល់នៅរឿងរ៉ាវ ខ្ញុំការជាមួយបងប្រុសស្នេហាមិនបានចង់ឲ្យបងចិញ្ចឹមខ្ញុំមិនមែនវត្ថុឬសត្វចិញ្ចឹមដែលត្រូវស្ដាប់បងគ្រប់យ៉ាងនោះទេថ្ងៃនេះបងធ្វើខុសមិនមែនខ្ញុំ បងទទួលស្គាល់ថាខ្លួនឯងខុសហើយដែលខុសបំផុតគឺរឿងការជាមួយស្រីដូចជាអូននេះ ថោកទេព ឆាលោកបងប្រាប់ទេថាមកវិញព្រលឹម ក៏ប្រាប់ថានៅមានការងារហើយមិនតន់និយាយទៀត ចាយុន ចា ទេទៅសួរថាពេលណាទៅលបងត្រឡប់មកវិញ ចា លោកបងលោកប៉ា លបងតើទៅញ៉ាំបាយបានហើយ នៅស្រីទី4នេះណា នៅខាងលើមកវិញធ្វើមុខកមើមិននិយាយដាក់អ្នកណាទេ ហើយនេះសម្រាប់ថាម៉េចញ៉ាំឬមិនញ៉ាំ យកអីវ៉ាន់ចំទៅណា តែណាក៏បានដែលល្អជាងផ្ទះនេះ ពេលនេះនៅតាមផ្លូវនៅមុខមហាជនធ្វើឲ្យតកូនចំអាម៉ាស់ជុកថាបានធ្វើខុសបើព្រមទទួលកំហុសបងនឹងលើកលែងតួឯងបើមិនចឹងគ្មានបានកើតទេ ទោះបងព្រមទទួលកំហុសខ្ញុំក៏មិនលើកលែងទោសឲ្យបងដែរមានរឿងស្អីកើតឡើងទៀតហើយ ម៉ាទី4នៅជឿតាមសម្រួលក៏បានដែរ ចាំជូវ៉ាន់ខ្ញុំព្រមចោលគ្រប់យ៉ាងរៀបការមកធ្វើជាប្រពន្ធទី4របស់បងហើយបងប្រាប់ថាម៉េចខ្ញុំជានារីចុងក្រោយតែពេលនេះបងបែរជាមើលឃើញមនុស្សស្រីដែលពូកែយកចិត្តហើយរកក្តីសុខដាក់ខ្លួនមកឆ្លោះជាមួយខ្ញុំយ៉ាងបាច់ចំហថែមទាំងលើកផ្ទះលំហែឲ្យតែគេនៅទៀត នេះជាផ្ទះបងចង់ឲ្យនរណាក៏បាន ដឹងទេថាធ្វើបែបនេះខ្ញុំឈឺចិត្តប៉ុណ្ណា នឹងហើយបានប្រាប់ថាកុំចាញ់ខ្ចាំង បានខ្ញុំមិនអាចឃើញមកបងទៀត បើហ៊ានចេញទៅកុំត្រឡប់មកវិញទៀតអសោះ បើខ្ញុំទៅហើយក៏មិនចាំមកវិញដែរ បើហ៊ានចេញទៅបងនឹងលេងអូន ខ្ញុំមិនបានធ្វើខុសបងគ្មានសិទ្ធិសម្លេង កំហុសរបស់ប្រពន្ធប្រច័ណ្ឌមាត់ច្រើនគ្មានប្រយោជន៍ប៉ុណ្ណឹងគ្រប់គ្រាន់ហើយចាប់ពីពេលនេះតទៅខំជួយជិនមិនពាក់ព័ន្ធអីជាមួយគ្រួសារយុទ្ធទេ ធ្វើប្រពន្ធចង់ត្រកោចង់គ្មានកិត្តិយសសំបីតែបន្តិចបើចង់ជឿវ៉ាន់ជាមនុស្សបែបនេះអញ្ចឹងចាប់ពីពេលនេះតទៅយើងក៏ទុកថាកាត់ផ្ដាច់ពីគ្នាទៅចុះ
អ្នកបងធំ ហេតុអីនៅមិនទាន់គេងទៀតមើលនាងចុះមួយថ្ងៃខិនតែកាន់កែវស្រាលោកបងមិនចូលចិត្តបែបនេះទេដឹងដែរទេ សប្តាហ៍ថ្ងៃនេះគាត់គេងតែបន្ទប់សិភៅសឹងតែមិនចុះមកជាន់ទី2 ហើយម្នាក់គិតតែសំងំម្នាក់ទៀតក៏គិតតែផឹកស្រាហើយម្នាក់ទៀតហ្នឹងក៏ហេតុអីបានខ្លាចទៅជាបែបនេះរញ៉េរញ៉ៃមែន អញ្ចឹងហើយបានខ្ញុំថាអ្នកបងចិត្តទលាយជាងគេទទួលបានគ្រប់ស្ថានភាពមិនថាលោកបងមានប្រពន្ធប្រមាណក៏ទទួលបានជាអ្នកស្រីចង់ដែលមិនរង្គោះរង្គើអ្វីសំបីបន្តែងប្រាប់តាមត្រង់ខ្ញុំសុំសរសើរបង ប្អូនទី3ក៏មកពុតធ្វើស្វឹងហើយមកដៀមដាមខ្ញុំណាខ្ញុំនេះបានកាត់ផ្ដាច់ឈប់ខ្វល់ពីអ្វីទាំងអស់ហើយ ហើយនេះយ៉ាងម៉េចចិត្តមានប្អូនទី5ម្នាក់ទៀតហើយបងទទួលបានណា ព្រោះប្អូនទី4ទទួលរឿងនេះមិនបានទើបឆ្លោះគ្នាជាមួយលោកបងបែបនេះហើយសម័យដែលខ្ញុំរៀបការព្រោះចាស់ទុំរៀបចំឲ្យខ្លួនឯងគ្មានសិទ្ធិសម្រេចចិត្តតែប្អូនទី4មិនមែនគេព្យាយាមការចូលមកឲ្យបានន័យថាស្រឡាញ់លោកបងហើយលោកបងក៏តាមចិត្តគេដែរមិនយល់ទេថាហេតុអីក៏ឆ្លោះគ្នាដល់តែមើលមុខគ្នាលែងចំបែបនេះ ប្អូនទី4ក៏ទៅហើយតាមពិតក៏ទុកថាអស់គូប្រជែងម្នាក់ប៉ុន្តែពេលនេះមានប្អូនទី5មកថែមម្នាក់ទៀត តាំងពីមានប្រពន្ធចុងដំបូងខ្ញុំក៏ដឹងថាមិនមែនជាអ្នកចុងក្រោយទេប្រាប់តាមត្រង់ចុះថាសម្រុំហើយខ្ញុំក៏ហត់ដែរចង់មានប្រពន្ធទី5 6 7 8 9 10ក៏មានចុះលែងចង់ឆ្លោះគ្នាជាមួយហើយពេលនេះខ្ញុំសង្ឃឹមចង់មានចៅឆាប់នេះ បានន័យថាឈប់ធ្វើអ្វីហើយឲ្យប្អូនទី5ចូលមកស្រួលណា ហើយយើងអាចធ្វើអ្វីបានទៅក៏ដូចជាលើកមុនកិច្ចទៅផ្ទះលំហែពេលនេះស្រីម្នាក់នោះទៅនៅមុនបាត់ទៅហើយនាងគិតថាលោកបងព្រមតែលួងយើងមកវិញទៀតទេឈប់ផឹកទៅប៉ុណ្ណឹងបានហើយកុំរឿងច្រើនទៀតអីយល់ទេតោះទៅគេងបានហើយក្រោកឡើងចាំខ្ញុំនៅកំដរ អ្នកស្រីទី2ពិសាបាយបន្តិចសិនទៅតើល្អទេអ្នកស្រីទី2អ្នកស្រីសរសេរទាំងយប់ទាំងថ្ងៃគម្ពីរធម៌សរសេរតាមស្រួលក៏បានដែរពិសាបាយបន្តិចទៅខ្ញុំត្រឹមជាស្រីបម្រើដឹងថាមិនគួរនិយាយច្រើនតែខ្ញុំក៏មិនចង់ឃើញអ្នកស្រីខ្លាចទៅជាបែបនេះពេលនេះលោកម្ចាស់ឈប់ឃុំអ្នកស្រីហើយហេតុអីក៏នៅឃុំខ្លួនឯងទៀតអ្នកស្រីទី4ទៅហើយអ្នកស្រីក៏អាចទៅបានដូចគ្នាខ្ញុំមិនដូចជាប្អូនទី4ហើយអ្នកស្រីចង់នៅសរសេរគម្ពីរធម៌មួយជីវិតមែនទេខ្ញុំដឹងថាខ្លួនឯងបាបក្រាទើបត្រូវចម្លងគម្ពីរធម៌ដើម្បីឲ្យផ្លូវចិត្តបានស្ងប់កុំឲ្យគិតច្រើនទៀត លោកម្ចាស់អរុនសួស្ដី លោកម្ចាស់អរុនសួស្ដី លោកបងអរុនសួស្ដីលោកបងយប់មិញឆៃលីងក៏ប្រមូលអីវ៉ាន់ទៅដែរប្រាប់ថាទៅបម្រើប្អូនទី4គេមិនមែនមនុស្សរបស់យើងទើបខ្ញុំព្រមឲ្យគេទៅ រឿងសេរីបំរើស្រេចទៅអូនចាស់ អរុនសួស្ដីលោកបងអរុនសួស្ដីអ្នកបងធំ អរុនសួស្ដី អរុនសួស្ដីអ្នកស្រីលោកម្ចាស់អ្នកស្រីធំ អ្នកបងធំ
លោកបងមិនខ្វល់ពីរឿងតូចទេគាត់ខ្វល់តែជាមួយរឿងធំច្រើនជាងបន្តិចទៀតអាចមានដំណឹងល្អមកប្រាប់កថាបាន អូនចង់ដឹងអ្វីខ្លះទៅ ថ្ងៃក្រោយបើចង់លំហែត្រូវដូរផ្ទះឬអត់ណោះ ផ្ទះនោះគ្រាន់តែឲ្យមិត្តនៅមួយរយៈទេបើអូនចង់ទៅកន្លែងផ្សេងសិន មិត្តមកពីណាដែរហុងកុងគ្មានផ្ទះឲ្យនៅទេហ៎ បងស្គាល់នរណាត្រូវប្រាប់អូនដែរហើយមិនចូលចិត្តឲ្យនរណាមកលូកលាន់រឿងផ្ទាល់ខ្លួនបងទេ អាធើបងស្ដាប់ណាកុំចង់យកប្រពន្ធទី5ថែមម្នាក់ទៀតអីព្រោះថាខ្ញុំមិនព្រម សបងនិយាយស្ដាប់គ្នាលេងបានណាអញ្ចឹងយកកតាបយកមកបាទ បងមិនញ៉ាំបាយសិនទេ ទៅធ្វើការហើយ ប្អូនទី3មើលចុះ ខ្ញុំក៏មិនចង់ញ៉ាំបាយដែរអ្នកបងធំ មកហើយ ខ្ញុំមករំខានទី មិនអីទេតាមពិតគេមិនសូវលក់ទេលក់ភ្ញាក់គេមិនសូវលក់ សិស្សច្បងទី2ខ្ញុំប្រមូលខោអាវនៅត្រកូលចុងយកមកអស់ហើយ អរគុណច្រើនហើយ សិស្សច្បងធំប្រាប់ថាយប់មិញមិនបានញ៉ាំអីខ្ញុំទៅធ្វើអាហារឲ្យល្អទេ មិនបាច់ទេពេលនេះខ្ញុំមិនមែនជាអ្នកស្រីទី4ទៀតទេហើយនាងក៏មិនមែនស្រីបំរើមិនបាច់មកចាំបំរើទៀតទេធ្វើដូចមុនវិញចុះ តែបងជាសិស្សច្បងខ្ញុំត្រូវតែជួយមើលស្រាប់ហើយ ហ្វេសុំទៅផងមួយរយៈនេះត្រូវរំខាននាងហើយ ហេតុអីក៏និយាយបែបនេះទីនេះជាផ្ទះនាងចង់នៅយូរប៉ុណ្ណាក៏បាន តែមកចុងក្រោយក៏មកនៅទីនេះវិញមានអារម្មណ៍ដូចជាយល់សោក ផ្ទះនាងជាទ្រព្យសម្បត្តិនាងហើយនាងក៏ជាម្ចាស់ក្រុមហ៊ីដែររោងល្ខោនក៏នៅរកចំណូលបាននាងមិនបាច់ខ្លាចលំបាកទេនៅទីនេះសម្រាប់ព្យាបាលផ្លូវចិត្តសិនទេហើយរឿងអនាគតចាំគិតមើលពេលក្រោយ ដើម្បីគាត់ខ្ញុំព្រមលះបង់គ្រប់យ៉ាងមិនស្មានថាលទ្ធផលដែលបានទទួលវាមានតែប៉ុណ្ណឹងគាត់ធ្លាប់ប្រាប់ខ្ញុំថាខ្ញុំជាប្រពន្ធចុងក្រោយខ្ញុំក៏ជឿគាត់ហើយវាខុសដែរគាត់ប្រាប់ថាខ្ញុំល្ងើជឿសម្ដីមនុស្សប្រុសតែមកពេលគាត់ខុសសម្ដីមិនរកពាក្យសន្យាវាជាកំហុសរបស់គាត់ទាំងអស់ បើគាត់មិនថ្នាក់ថ្នមចិត្តនាងកុំខូចចិត្តធ្វើអីកុំគិតរឿងមិនសប្បាយចិត្តទៀតអីណាព្រោះស្មាននឹងយកកំបិតមកចាក់ខ្លួនឯងបើចង់យំក៏យំឲ្យខ្លាំងរួចហើយក៏លុបគ្រប់យ៉ាងចេញពីចិនមិនដែលស្គាល់មនុស្សម្នាក់នេះហើយក៏មិនដែលនិយាយជាមួយគេដែរជឿជីននាងត្រូវតែស្រឡាញ់ខ្លួនឯងឲ្យបានច្រើន ម៉ាទី4អង្គុយចុះទៅខ្ញុំស្មានថាម៉ាក់មិនមកទេ ដំបងគាត់ថាមិនមកតែខ្លាចឯងតាក់ទងទៀតមិនបាច់បារម្ភទេខ្ញុំនៅសុខសប្បាយហើយកុំនិយាយរឿងចាស់ព្រោះมันអាចទៅរួចទៀតនោះទេមិនថាជាស្នេហាឬវត្ថុខ្ញុំក៏មិនត្រូវការពីគាត់ទៀតដែរសុំទៅផងដែលធ្វើឯងស្មុគខ្ញុំដឹងថាឯងបារម្ភតែពេលនេះមិនតាន់ត្រៀមចិត្តនិយាយជាមួយមនុស្សតកោចឹង មិនថាខាងជឿជីន
សៃហ្វុងហ៊ុងឬក៏អ្នកស្រីទីបុនតកោចុងអ្នកនៅតែប្រកាន់កិត្តិយសចំណេញនេះទុកចិត្តចុះ ឯងមកពីការប្រកាន់នេះឯងធ្វើធ្លាក់នៅក្នុងសភាពនេះតែក៏មិនស្ដាយក្រោយដែរបើមានឱកាសឲ្យរើម្ដងទៀតខ្ញុំនៅតែធ្វើបែបនេះ អ្នកជាស្ត្រីដែលគួរឲ្យសរសើរអាចត្រូវប្រើពេលធ្វើចិត្តខ្លះបើចង់បានអ្នកជួយឬមួយក៏រំលែកទុកនោះអាចមករកខ្ញុំបានព្រោះមិនត្រឹមតែជាម៉ាទី4ក៏ជាមិត្តដែលគួរឲ្យរាប់អានម្នាក់ដែរ ឈីសានឯងជាមនុស្សប្រុសកម្ររកបានយកចិត្តអ្នកដទៃជានិច្ចខុសពីប៉ាលោកដូចមេឃនឹងដី អ្នកអាចមើលខ្ញុំតែមួយជ្រុងខ្ញុំក៏ជាមនុស្សមានភាពទូនជ្រាបដូចគ្នាអ្នកទៅវិញទេដែលរឹងមាំជាងខ្ញុំហ៊ាននិយាយអ្វីដែលចង់និយាយប្រកាន់លើភាពត្រឹមត្រូវដល់ហ៊ានបោះបង់ស្នេហាផ្ទាល់ខ្លួនជាភាពក្លាហានដែលកម្រមាន គឺមកពីយើងមើលក្នុងផ្លូវល្អហើយណាអ្នកដែលឯងស្រឡាញ់ក៏នៅជាមួយឯងដែរមិនចឹងទេ ម៉ាទី4បើចង់ចេញពីផ្ទះស្នេហានោះខ្ញុំចង់ឲ្យមានអនាគតដ៏ល្អ សេយូថ្ងៃនេះសប្បាយទេ ហេតុអីបងថ្លៃមិនមកជាមួយ គាត់មិនទំនេរគាត់ត្រូវធ្វើការ ចាប់បងម៉ូសីនោះ បងបានជួបអូនមួយខែម្ដងទើបចង់នៅជាមួយគ្នាឲ្យបានយូរមិនបាននាំបងទី5មកជាមួយទេត្រូវហើយព្រឹកមិញពេលតែទទួលនៅសាលារៀនគ្រូប្រាប់ថាបន្ទុកអូនល្អណាស់ថែមទាំងសរសើរថាអូនខិតខំរៀនហើយចូលចិត្តធ្វើកិច្ចការផ្ទះទៀត ជាសិភៅដែលគ្រូឲ្យមកល្អអានណាស់ ប្រអប់ផែនដូរ៉ាអាទិទេប្រគល់ប្រអប់មួយឲ្យផែនដូរ៉ាប្រាប់គេថាហាមបើកមើលតែផែនដូរ៉ាអត់សង្ស័យមិនបានទើបលួចបើកប្រអប់នោះមើលហើយក៏បានឃើញរឿងអាក្រក់នៅលើលោកដូចជាភាពច្រណែនកុហកឈឺថ្កាត់គ្រោះភ័យត្រូវប្រឡែងចេញមកទាំងអស់ធ្វើឲ្យផែនដីដែលធ្លាប់ស្ងប់សុខកើតភាពចលាចលសេយូបើពេលនេះក្នុងដៃអូនមានប្រអប់ដោយផែនដូរ៉ាដែលទុកអាត់កំបាំងនឹងការកុហកអូនដឹងថាបើបើកមើលនឹងធ្វើឲ្យកើតភាពឈឺចាប់និងគួរឲ្យស្អប់អូននឹងចង់បើកទៀតទេអូនមិនចង់ដឹងអាត់កំបាំងខ្លះទេមិនចង់ដឹងទេថាហេតុអីគេត្រូវកុហកយើងតែបងចង់ដឹងតែក៏ខ្លាចថាពេលដឹងហើយគ្រប់យ៉ាងកាន់តែរាលដាលធ្វើបាបអ្នកនៅជុំវិញដោយមិនដឹងថាត្រូវធ្វើយ៉ាងម៉េចបន្តដូរ៉ាប្រញាប់បិទប្រអប់វិញទើបនៅសល់ក្តីសង្ឃឹមចុងក្រោយសេយូអូនចង់ប្រាប់បងថាមិនថាយើងមានឧបសគ្គច្រើនប៉ុណ្ណាក៏កុំចោលក្តីសង្ឃឹមមែនទេបងដឹងហើយអរគុណដែលជួយរំលឹកបងអរគុណណាស់អូនជាក្តីសង្ឃឹមបង ហេតុអីចាំបាច់ខ្លាចមិនជួបអ្នកដែលយើងស្គាល់ទេ ការពារប្រសើរជាងព្យាបាលថ
ថ្ងៃមុនផ្ទះយើងកើតរឿងធំមួយប៉ាខ្ញុំបែកគ្នាជាមួយម៉ាក់ទី4ហើយ ពិតមែនទេ ហេតុអីបង្ងើយអញ្ចឹង ហើយឲ្យខ្ញុំមានអារម្មណ៍យ៉ាងម៉េចស្ត្រីណាក៏មានប្រពន្ធច្រើនដែរមិននិយាយរឿងស្នេហាពេលលែងលះគ្នាក៏មិនមែនជារឿងធំ តែនេះជាលោកប៉ាខ្ញុំ អ្នកមានតែអញ្ចឹងឯង ពេលនិយាយរឿងនេះលោកកុំប្រើសម្លេងបែបនេះបានទេ អញ្ចឹងកុំនិយាយទៀតកុំឲ្យឆ្លោះគ្នា បើមិននិយាយកុំជួបគ្នាល្អជាង ហើយជីមិនជួបមិនបានទេព្រោះខ្ញុំនឹកនាង អញ្ចឹងលោកត្រូវសន្យាហាមធ្វើឲ្យខ្ញុំខឹងទៀតមិនអញ្ចឹងយើងមិនបាច់ជួបគ្នាទេ យល់ព្រមឃ្លានណាស់ទៅរកញ៉ាំមីល្អទេ បាន ហើយជីគេទៅហើយ សំណាងដែលពូឈីមិនឃើញកុំអីបើឃើញយើងនៅជាមួយគ្នានោះទៅវិញគាត់នឹងប្រាប់លោកប៉ា អញ្ចឹងកុំតាក់ទងខ្ញុំអីដើម្បីកុំឲ្យមានរឿងច្រើន លោកខឹងអីទៀតហើយ ចាប់ដៃក៏មិនបានដើរលេងក៏ខ្លាចមានអ្នកឃើញបើនាងមិនចង់ឲ្យអ្នកផ្ទះដឹងយើងកុំតាក់ទងគ្នាអីទៀតល្អជាង លោកនឹងហើយដែលអកតេជាមួយផ្ទះខ្ញុំមុនមិនព្រមទៅជួបមុងឲ្យខ្ញុំលាតត្រដាងរឿងយើងយ៉ាងម៉េចបាន នាងក៏គិតដូចជាពួកគាត់ថាខ្ញុំមិនស័ក្តិសមធ្វើឲ្យនាងអាម៉ាស់តើមែនទេ ខ្ញុំអត់ទេដើម្បីលោកខ្ញុំត្រូវកុហកប៉ាម៉ាក់ខ្ញុំច្រើនដងតែលោកក៏មិនដែលយល់ចិត្តខ្ញុំ តាំងពីដំបូងខ្ញុំក៏ដឹងថាខ្ញុំមិនអាចទៅរួច ហើយមកតាក់ទងខ្ញុំធ្វើអី មកពីខ្ញុំបញ្ជាខ្លួនឯងមិនបាន បើលោកគិតថាស្រឡាញ់ខ្ញុំពិនមិនព្រមអោនឲ្យខ្លះ ខ្ញុំគ្មានថ្ងៃអោនក្បាលឲ្យអ្នកណាទាំងអស់ បានន័យថាលោកមិនស្រឡាញ់ខ្ញុំអញ្ចឹងមិនបាច់ជួបគ្នាទៀតទេលោកប្រាប់ថាស្រឡាញ់ខ្ញុំហេតុអីមិនព្រមធ្វើដើម្បីខ្ញុំខ្លះទៅដឹងទេថារាល់លើកពេលដែលលួចទៅជួបលោកខ្ញុំរងសម្ពាធខ្លាំងប៉ុណ្ណាខ្ញុំសុខចិត្តកុហកអ្នកផ្ទះដើម្បីលោកខ្ញុំព្រមធ្វើដើម្បីអនាគតរបស់ពួកយើងចុះលោកវិញគ្រាន់តែមកមើលមូសុយនៅផ្ទះខ្ញុំក៏មិនព្រមមកមិនព្រមអោនបែបនេះហៅថាស្រឡាញ់ខ្ញុំម៉ែថែមទាំងចូលចិត្តឆ្លោះទៀតខ្ញុំស្អប់លោកខ្លាំងបំផុត ហើយជី លោកប៉ា កាត់ឲ្យនឹងកូនមានរឿងអីកើតឡើង កូនសុំទោសលោកប៉ាកូនលាក់បាំងប៉ាម៉ាក់លួចមានសង្សារមួយរយៈហើយកូនធ្លាប់កុហកច្រើនដងដើម្បីទៅជួបគេតែពេលនេះយើងបែកគ្នាហើយ ចុះហេតុអីមិនប្រាប់ប៉ា កូនមិនហ៊ានប្រាំ ខ្លាចប៉ាបន្ទោស ព្រោះលោកប៉ាអ្នកម៉ាក់មិនចូលចិត្តគេ ហើយគេជានរណាទៅ យ៉ងតាជឺ យើងតើជឿជានរណាទៅ ប៉ូលីសដែលធ្លាប់មកផ្ទះយើង ហេតុអីក៏ទៅស្រឡាញ់មនុស្សបែបនេះ លោកប៉ា គេធ្វើបាបកូនប្រាប់ប៉ាមក អត់ទេ គេធ្វើបាបកូនមែនទេ អត់ពិតមែន អមិនក៏កូនទៅស្រឡាញ់គេអញ្ចឹង កូនឈប់ស្រឡាញ់គេហើយថ្ងៃក្រោយឈប់ទៅជួបគេហើយ គេធ្វើឈឺចិត្តមែនទេ កូនស្អប់គេបំផុត ដឹងទេថាធ្វើបែបនេះប៉ាឈឺចិត្តប៉ុណ្ណា សុំទោសដែលធ្វើឲ្យប៉ាបារម្ភ ជប់យំទៅ តែកូនទប់មិនបាន ក
ហេតុអីមិនតាន់គេងទៀត លោកយាយខ្ញុំមិនរំខានមែនទេ អត់ទេយាយមករកផឹកទឹក ចាំខ្ញុំចាក់ជូន មកវិញមកអង្គុយដកដង្ហើមធំបាយក៏ញ៉ាំតែកន្លះចានឆ្លោះគ្នាជាមួយអ្នកនាងចុងអី ហេតុអីបានជាលោកយាយដឹង កុំគិតថាយាយចាស់ណាយ៉ាងណាក៏នៅដឹងអ្វីខ្លះពួកឯងមិននិយាយទើបយាយមិនចង់សួរនឹងណា លោកយាយប្រកែកមែន អ្នកនាងចុងជាមនុស្សល្អឯងកុំធ្វើឲ្យគេខូចចិត្តអី ខ្ញុំមិនដឹងថាធ្វើឲ្យខូចចិត្តឬអត់ទេព្រោះយើងដូចជានៅភពផ្សេងគ្នាទោះនៅជាមួយគ្នាក៏មិនអាចមានក្តីសុខដែរ សៀវយោជាមួយអ្នកប្រុសចុងអាចនៅជាមួយគ្នាបានហើយមានក្តីសុខសឹងអី លោកយាយមិនយល់នោះទេ សំខាន់គឺឯងស្រឡាញ់អ្នកនាងចុងពិតឬក៏អត់ប៉ុណ្ណោះ ខ្ញុំស្រឡាញ់គេពិតមែនតែត្រឹមក្តីស្រឡាញ់វាមិនគ្រប់គ្រាន់នោះទេ ដូច្នេះឯងត្រូវព្យាយាមឡើងពីមុនមកឯងក៏ជាកូនអ្នកមានអ្នកផ្ទះមិនព្រមឲ្យតាក់ទងជាមួយប៉ាឯងត្រូវពុះពៀឧបសគ្គតម្រាំបាននៅជាមួយគ្នា ខ្ញុំមិនដែលដឹងពីមុនមកទេ ហើយពួកគេអាយុខ្លីទាំងគូទាំងដែលនៅក្មេងទើបយាយមិនចង់រំលឹករឿងនេះ ស្ដាយណាស់ដែលខ្ញុំមិនបានសួរប៉ាម៉ាក់ថាយកឈ្នះឧបសគ្គយ៉ាងម៉េចបាន រហូតដល់ថ្ងៃស្លាប់ពួកគេនៅតែស្រឡាញ់គ្នា ខ្ញុំដឹងថាខ្ញុំស្រឡាញ់ហើយយីខ្លាំងតែខ្ញុំមិនដឹងថាគេស្រឡាញ់ខ្ញុំឬអត់ព្រមមកលំបាកជាមួយខ្ញុំទេ ស្គាល់គ្នាយូរហើយឯងនៅមិនទាន់ស្គាល់ចរិតអ្នកនាងចុងទៀតអីហាណាហើយចុះយាយចង់ប្រាប់ឯងតែប៉ុណ្ណឹងឯងក្រៅពីនេះគិតខ្លួនឯងចុះ 亂世目光，不出一息到訪，將愛活埋活葬，告別時仍綻放，年月如火，還是會因你着過，以一生精力去記得完美狀況，要做錯。也為你去出錯，有時間去消磨，跟你共同度過，像結識的最初。有時情可到老，有時離開會更好。